ស្ដីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូឃ្លីបថ្មីមួយដើម្បីចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាគឺគន្លឹះនៃការបង្កើត friend ក្នុង Facebook profile របស់បងប្អូនដើម្បីទទួលបាននៅ friend ច្រើនលើសពីចំនួនការកំណត់របស់ Facebook បងប្អូនដឹងស្រាប់ហើយថា Facebook ជាទូទៅគឺអាចកំណត់ចំនួន friend របស់យើងឲ្យបានត្រឹមតែចំនួន5000នាក់ឯងប៉ុន្តែនៅក្នុងនេះខ្ញុំអាចកែប្រែពីចំនួននេះឲ្យលើសរាប់ពាន់រាប់ម៉ឺននាក់បានទៅតាមតម្រូវការបងប្អូនអញ្ចឹងដើម្បីធ្វើការកំណត់ចំនួន friend ឲ្យគេ follow នៅក្នុង profile Facebook ច្រើនសូមអញ្ជើញទស្សនាវីដេអូ clip នៅក្នុងការណែនាំរបស់ខ្ញុំបាទដូចទៅសូមអរគុណសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូ clip ថ្មីមួយដើម្បីចែករំលែកទៅកាន់បងប្អូនដែលជាអ្នកប្រើប្រាស់បណ្ដាញ YouTube គឺវិធីសាស្ត្រក្នុងការបង្កើត friend នៅក្នុង Facebook profile របស់បងប្អូនករណីបើសិនជា Facebook របស់បងប្អូនមិនអាចទទួល friend បន្តទៀតបានជាទូទៅនៅក្នុងការកំណត់របស់ Facebook គឺយើងអាចបង្កើត friend ដែលគេឲ្យយើងទទួលបានចំនួនតែ5000នាក់តែប៉ុណ្ណោះបើសិនជាលើសពីហ្នឹងគឺវាអត់ទទួលយកទេនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីវិធីសាស្ត្រថ្មីមួយដើម្បីឲ្យបងប្អូនអាចទទួល friend បន្តទៀតបានរាប់ពាន់រាប់ម៉ឺននាក់សិនបើគេចង់ add មកបងប្អូនអញ្ចឹងនៅក្នុងនេះខ្ញុំបើក Facebook តែខ្ញុំចង់ធ្វើការបង្កើត follow ទៅលើprofile Facebook របស់ខ្ញុំហើយខ្ញុំចាប់ដើមបើក Facebook តែបងប្អូនចង់ធ្វើការ follow អបចូលចឹងដំណាក់កាលទី1បងប្អូនត្រូវទៅបើក Facebook បងប្អូនដែលចង់ធ្វើការកំណត់សិនបាទអញ្ចឹងនេះជា Facebook ដែលខ្ញុំចង់បង្កើតទៅលើ add friend ថ្មីដើម្បីអាចទទួល friend ជាបន្តបាននៅក្នុងនេះខ្ញុំមាន friend របស់ខ្ញុំអាចចូលនៅក្នុងមើលនេះដាក់នេះ Facebook របស់ខ្ញុំ friend ចឹង friend របស់ខ្ញុំមាន4182ណាវាចិត្តគ្រប់កំណត់របស់ Facebook ហើយអញ្ចឹងដើម្បី view អះវាមើលនៅក្នុងនេះខ្ញុំសាក view អះថាទៅវាឲ្យកន្លែងនេះជាពាក្យថា add friend គេថាយើងចង់ធ្វើការបង្កើត friend ជាមួយគ្នាគឺយើងត្រូវ add មកខ្ញុំនេះខ្ញុំ add បានដោយសារតែ Facebook របស់ខ្ញុំវាអត់ទាន់គ្រប់ចំនួនរបស់ friend វាតែបាន4182នាក់ទេអញ្ចឹងគោលការណ៍របស់វាគឺឲ្យយើងកំណត់បានត្រឹម5000 friend អញ្ចឹងខ្ញុំចង់ធ្វើការត្រង់ពាក្យថា add friend ដូចជាពាក្យថា follow បងប្អូនតែងតែឃើញនៅក្នុង page មួយចំនួនដែលជា page ល្បីសំដៅតែ Facebook ល្បីគឺគេអត់ឲ្យយើង add ទេគឺគេឲ្យយើងចុចលើពាក្យថា follow ទេនៅក្នុងនេះខ្ញុំចង់ឲ្យបងប្អូនកែពីចំណុច add friend ទៅជា follow វាថា follow វាអាចកំណត់វាអត់កំណត់ចំនួន friend នេះអាច follow យើងបានរាប់ម៉ឺនរាប់សែនរាប់លានតាមតែគេចង់មក add មកយើងអញ្ចឹងដើម្បីធ្វើការកែប្រែទី1បងប្អូន share ទៅក្នុង Facebook វិញមកតើបងប្អូនចុចតាមចំណុចតូចមួយនេះ
គេដាក់ថា account ហ្នឹងគឺមានគេថា setting and private ចុច click វាមួយមកហើយយើងឃើញគេថា setting ចឹងចុចវាមួយទៀតចឹងចំណុចដែលបងប្អូនត្រូវកំណត់វាមានពីរចំណុចទី1គឺចូលទៅកាន់គេថា privacy ណាចុច click វាមួយដល់មកបងប្អូនមើលមកខាងតាមនេះមកក្រោមវាដាក់ថា how people and contact you ចឹងត្រង់កន្លែងពាក្យថា everyone នេះបងប្អូនចុចមុខវាមកវាពាក្យ edit បងប្អូនដូរត្រង់ពាក្យថា everyone នេះយកពាក្យថា friend of friend ណានេះដូរវាពីហ្នឹងមកចឹងយើងឈរលើ privacy ដូរត្រង់កន្លែងហ្នឹងតាមមកទៅចំណុចទី2ចូលកន្លែង public post ណា public ក៏ click វាមួយ who can follow me ចឹងកន្លែង friend នេះយើងដូរវិញណាទៅយើងអូខេចឹងវាមានចំណុច2ដែលយើងត្រូវកំណត់ទៅក្នុង setting របស់វាហ្នឹងគឺយើងទី1ចូល privacy ទី2យើងយកវាថា public post ចឹងយើងសាកpress វាមួយមកហើយយើងឈរទៅកាន់កន្លែង file name យើងនេះហើយយើងចូលកន្លែងកៅភ្នែកនេះ view us នេះចុចវាមួយចឹងបងប្អូនឃើញនេះវានឹងកែប្រែពីពាក្យថា add friend នេះជាពាក្យថា follow ណា add friend នេះចឹងវាថា follow add friend វាខុសគ្នាត្រង់ថា follow វាអាចទទួលថា profile មួយហ្នឹងវាអាចទទួលបាន friend ច្រើនរាប់ពាន់រាប់ម៉ឺនអ្នកអញ្ចឹងណាតែបើ add friend គឺមានន័យថាយើងទទួលបានតែចំនួន 5000 friend ទេនៅក្នុង Facebook profile មួយហ្នឹងអូខេចឹងគោលបំណងនេះគឺក្នុងវីដេអូនេះចង់បង្ហាញអំពីការកែប្រែពីពាក្យ add friend ទៅជា follow ដើម្បីឲ្យបងប្អូនអាចទទួល friend បានច្រើនហើយមិនបាច់បង្កើត Facebook page ខុសគ្នាទៅថា Facebook page បើយើងចង់ទទួល friend យើងត្រូវ boost ចំណាយលុយដើម្បីផ្សព្វផ្សាយផលិតផលដើម្បីឲ្យគេឃើញនៅ page របស់យើងតែនៅក្នុងនេះអត់ទេយើងគ្រាន់តែការ follow នេះគឺថាគេអាច follow យើងទៅទៀតយើងអាចលក់ផលិតផលនៅក្នុង Facebook profile នេះបានណាដោយអាចមានមនុស្សរាប់ម៉ឺនអ្នកឃើញនៅផលិតផលយើងអញ្ចឹងមេរៀនយើងប៉ុណ្ណឹងបើសិនជាបងប្អូនមានចំណុចពាក់ព័ន្ធនឹងនេះអាច comment សួរហើយបើសិនជាបងប្អូនចង់បានថ្មីអាចជួយចុចលើពាក្យថា subscribe ឬពាក្យ follow ដើម្បីទទួលបានវីដេអូថ្មីមួយទៀតសូមអរគុណសម្រាប់ការ